រោងមន់ហើយ 70% នៅសំណាញ់ខាងនេះតបោប្រអន្តិចទៀតបឡោះបឡោះបឡោះមេបាមក5មេ5បា1ទៅអស់វា32បឡោះមកល្វែងចេះមកល្វែងចេះ8បឡោះមកល្វែងទាំងមូល16ដល់32 2ខ្នងត្បូងនេះអត់សូវក្តៅទេសង្កសីនេះវាសង្កសីសវាចំណាំងផ្លាតអត់សូវក្តៅតិចតើមើលអាងអាសាឡាម្ដងទៅឥឡូវហើយទៅឥឡូវហើយទៅនេះអាងអាសូឡារួចរាល់បាន2អាងអាងមួយរៀងខ្លីអាងមួយទៀតទំធ្វើក្រោយគឺវែងហើយមានស្បៃគ្របពីលើដើម្បីការពារកម្ដៅថ្ងៃហើយឥឡូវវាកំពុងដុះល្អថ្ងៃមុនទិញមកតែ7គីឡូទេដុះដាក់នៅក្នុងអាងទី1នេះស្រាប់តែដុះដុះម្សិលមិញដុះបំបែកគឺច្រើនមានន័យថាវាគុណនឹង2អាចគុណនឹង2គុណនឹង3សម្រាប់អាសាឡានេះគឺដុះលូតលាស់លឿនមែនទែនឥឡូវវាការពារកម្ដៅថ្ងៃវាចាប់ផ្ដើមខៀវឡើងវិញស្អាតគម្រោងបន្ទាប់អាបន្ទាប់ទៅមុខទៀតនឹងត្រៀមធ្វើអាបន្ទាប់នេះចន្លោះនេះវែងដែរអញ្ចឹងអាសាឡាបានមកលវែងនេះគឺគួរសមដែរមន់គុតគងមន់ប៉ុណ្ណឹងគឺអាចនឹងសល់បបោហើយអាចនឹងចេញលក់បានទៀតសម្រាប់អាសាឡានេះទៅផ្សារហើយបាយបាយបាទសូមជម្រាបសួរបងបងប្រជាកសិករទាំងអស់ទាំងក្នុងនិងក្រៅប្រទេសផងដែរហើយសូមជម្រាបសួរបងបងអាជីវករទាំងអស់បាទ
ចឹងនេះគឺជាការរៀបចំពង្រីកបាទត្រង់ការចិញ្ចឹមមន់ស្រែជាលក្ខណៈគ្រួសារហើយអរគុណបងប្រុសបាទដែលបានពង្រឹងសមត្ថភាពជាមួយសហព័ន្ធចិញ្ចឹមមន់ស្រែកម្ពុជាតាមរយៈកសិដ្ឋាន400ដែលមានរូបខ្ញុំផ្ទាល់ជាអ្នកពិគ្រោះយោបល់ក៏ដូចជាបង្វឹកបាទនឹងជួយគាំទ្របងលើវិស័យការចិញ្ចឹមមន់ស្រែគឺរាប់ឆ្នាំបាទហើយបងប្រុសគឺនៅខាងខេត្តកដាលបាទនៅខាងស្រុកស្អាងបងណាបាទហើយជូនពរទៅដល់បងបាទឲ្យទទួលបានជោគជ័យបាទលើអាជីវកម្មផ្សេងៗហើយជាពិសេសគឺការពង្រីកអាជីវកម្មថ្មីអំពីការចិញ្ចឹមមន់ស្រែបាទនឹងបាក់សីបាទជាលក្ខណៈគ្រួសារសូមឲ្យបងទទួលបានជោគជ័យបាទនឹងរីកចម្រើនបាទទៅមុខបាទដើម្បីរួមគ្នានៅក្នុងការកសាងសង្គមខ្មែរបាទលើវិស័យកសិកម្មតាមរយៈការចិញ្ចឹមមន់ស្រែផងដែរហើយក៏សូមជូនពរបងបាទសម្រាប់ការងារផ្សេងផ្សេងក៏សូមឲ្យបងទទួលបានជោគជ័យបាទគ្រប់គ្នាបងណាបាទអរគុណបាទសូមស្វាគមន៍សមាជិកសហព័ន្ធចិញ្ចឹមមាន់ស្រែកម្ពុជានៅខេត្តកំពង់ចាមហើយសូមថ្លែងអំណរគុណដល់បងប្រុសនៅក្នុងការពង្រឹងសមត្ថភាពបន្ថែមបាទលើវិស័យការចិញ្ចឹមមាន់ស្រែនិងបាក់សីបងណាបាទសូមឲ្យបងទទួលបានជោគជ័យលើអាជីពក៏ដូចជាជំនាញបន្ថែមអំពីវិស័យកសិកម្មនៅកម្ពុជាតាមរយៈការចិញ្ចឹមមាន់ស្រែនិងបាក់សីហើយក៏អរគុណបងសម្រាប់ការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសកម្ពុជាយើងលើវិស័យកសិកម្មផងដែរបាទហើយនេះគឺជាការចូលរួមចំណែកដ៏ធំសម្រាប់គ្រួសាររបស់បងដើម្បីជួយផ្សព្វផ្សាយអំពីការចិញ្ចឹមមាន់ទៅដល់ប្រជាកសិករនៅក្បែរឬក៏នៅក្នុងខេត្តរបស់បងមិនត្រឹមតែប៉ុណ្្នឹងគឺយើងបានចូលរួមនៅក្នុងការចែកចាយពូជបាទមន់ស្រែបាទក៏ដូចជាពូជបាក់សីទៅកាន់បណ្ដាខេត្តផ្សេងផ្សេងដើម្បីឲ្យគាត់បាទបង្កើននៅក្នុងការចិញ្ចឹមក៏ដូចជាពង្រឹងនៅក្នុងការចិញ្ចឹមដើម្បីពង្រីកនៅក្នុងការចិញ្ចឹមមន់ស្រែ
បាទក៏ដូចជាបាក់សៃផ្សេងផ្សេងនៅក្នុងគ្រួសាររបស់គាត់ជាលក្ខណៈគ្រួសារហើយដើម្បីឲ្យគាត់ទទួលបានចំណូលបាទសំរុំបាទសម្រាប់គ្រួសាររបស់គាត់ហើយគាត់នឹងប្រឹងរៀបផែនការនៅក្នុងការវិនិយោគលើការចិញ្ចឹមមាត់